នៅក្នុងគម្ពីរលូកាជំពូក13ខ6ទៅដល់ខ9រួចទ្រង់មានបន្ទូលពាក្យប្រៀបប្រដូចនេះថាមានបុរសម្នាក់មានដើមល្វាដុះក្នុងចំការខ្លួនគាត់បានមករកផលផ្លែពីដើមនោះតែគ្មានសោះក៏និយាយទៅអ្នកថែរក្សាចំការថាមើល3ឆ្នាំមកហើយខ្ញុំមករកផលផ្លែពីដើមល្វានេះមិនដែលបានសោះដូច្នេះចូលកាប់ចោលទៅទុកឲ្យនៅបង្ខាត់ដីធ្វើអ្វីធ្វើអីតែអ្នកនោះឆ្លើយថាសូមលោកទុកនៅមួយឆ្នាំទៀតសិនចាំខ្ញុំជ្រោយដីហើយដាក់ជីមើលក្រែងកើតមានផលផ្លែឡើងបើគ្មានទេនោះសូមកាត់ចោលទៅចោះគឺជាពាក្យប្រៀបប្រដូចបងមានបន្ទូលថារួចទ្រង់មានបន្ទូលពាក្យប្រៀបប្រដូចនេះថាមានបុរសម្នាក់មានដើមល្វាដុះនៅក្នុងចំការខ្លួនគាត់មករកផលផ្លែពីដើមនោះតែគ្មានសោះដូច្នេះបុរសម្នាក់តើសំដៅទៅលើអ្នកណាគេខ្ញុំជឿថាបងប្អូនដឹងហើយមែនទេព្រះអរគុណព្រះអង្គគឺជាព្រះបរិសុទ្ធម្នាក់ហ្នឹងព្រះហើយគាត់ថាសម្រេចមានដើមល្វាដុះនៅក្នុងចំការខ្លួនហើយចំការសំដៅទៅលើអ្វីចំការសំដៅទៅលើឈើនីមួយនីមួយដើមល្វាបានដុះក្នុងចំការខ្លួនមិនមែនព្រះអង្គបានមានបន្ទូលថាព្រះអង្គដាំដើមល្វាក្នុងចំការអត់ទេណាព្រះអង្គថាដើមល្វាដុះក្នុងចំការខ្លួនបានន័យថាអ្នកដែលលើព្រះបន្ទូលព្រះអង្គស្ម័គ្រចិត្តមកក្នុងព្រះវិហារជឿព្រះអង្គស្ម័គ្រចិត្តមកខ្លួនឯងមិនមែនព្រះអង្គរើសអ្នកនឹងយកមកដាំទេបានន័យថាព្រះបន្ទូលព្រះអង្គឲ្យអ្នកនឹងសម្រេចចិត្តពេលណាអ្នកខាងក្រៅបានឮព្រះបន្ទូលរបស់ព្រះអង្គសម្រេចចិត្តថាមកព្រះវិហារក្នុងចំការនឹងបានន័យថាមកចូលក្នុងព្រះវិហាររបស់ព្រះអង្គគឺក្នុងចំការអ្នកនឹងស្ម័គ្រចិត្តបានព្រះបន្ទូលថាមានដើមល្វាដុះក្នុងចំការខ្លួនមិនព្រះអង្គថាព្រះអង្គដាំដើមល្វាក្នុងចំការអត់ទេបានន័យថាអ្នកខាងក្រៅឮព្រះបន្ទូលព្រះអង្គអ្នកនោះស្ម័គ្រចិត្តហើយខ្ញុំតាមព្រះអង្គហើយខ្ញុំចង់ដឹងពីព្រះអង្គខ្ញុំទៅក្នុងឈើហើយដូច្នោះដើមនឹងមិនដោះក្នុងចំការរបស់ព្រះអង្គគឺក្នុងឈើនីមួយនីមួយឲ្យយើងយល់ហើយគាត់បានមករកផលពីដើមនោះតែគ្មានសោះអ្នកណាមករកគឺព្រះមែនព្រះបិតាព្រះអង្គសពហាតេចង់បានផលពីដើមនោះក៏ប៉ុន្តែអត់មានសោះក៏មានបន្ទូលទៅអ្នកថែរក្សាចំការថាមើល3ឆ្នាំមកហើយខ្ញុំមករកផលពីដើមល្វានេះមិនដែលមានសោះដូច្នេះចូលកាប់ចោលទៅទុកឲ្យនៅបង្ខាត់ដីធ្វើអ្វីព្រះអង្គមករកហើយព្រះអង្គមានរយៈពេលខ្លីព្រះអង្គថាម៉េច3ឆ្នាំក្នុងរយៈពេល3ឆ្នាំអ្នកនឹងស្ម័គ្រចិត្តមកព្រះវិហារក្នុងចំការរបស់ព្រះអង្គហើយជឿព្រះអង្គហើយឬព្រះបន្ទូល
សុខចិត្តមកដោះនៅក្នុងចម្ការនឹងហើយក៏ប៉ុន្តែក្នុងរយៈ3ឆ្នាំនឹងអត់មានកើតអីណាអត់មានផលអីសោះអត់មានបានផលផ្លែអីទៅឲ្យព្រះអង្គផលផ្លែតានេះមិនមែនបញ្ជាក់ថាអ្នកនឹងបង្កើតដើរផ្សាយព្រះបន្ទូលអត់ទេគឺនិយាយពីបុគ្គលអ្នកនឹងការផ្លាស់ប្រែរបស់អ្នកនឹងពាក្យសម្ដីអាកប្បកិរិយារៀនធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គប៉ុន្តែវាអត់មានអត់មានផលផ្លែបានជាព្រះអង្គមានបន្ទូលថាខ្ញុំរកផលផ្លែពីដើមនេះមិនដែលបានសោះដូច្នេះចូលកាប់ចោលទៅទុកឲ្យនៅបង្ខាត់ដីធ្វើអីតែយើងមើលខ8ទៀតដល់ខ8ថាម៉េចតែអ្នកនោះឆ្លើយថាសូមលោកទុកនៅមួយឆ្នាំទៀតខ្ញុំបកទៅទីនេះតិចសិននិយាយទៅអ្នកថែរក្សាចំការថាមើលអ្នកណាអ្នកថែរក្សាចំការនោអ្នកថែរក្សាចំការគឺព្រះយេស៊ូគ្រីស្ទហើយនិងព្រះវិញ្ញាណនៅក្នុងឆើតនីមួយៗបាទពីព្រោះយើងក៏នៅជាអ្នកបម្រើព្រះអង្គធ្វើការក៏ប៉ុន្តែអ្នកដែលថែរក្សាចំការក្នុងឆើតនីមួយៗគឺជាព្រះបន្ទូលហើយនឹងព្រះវិញ្ញាណធ្វើការជាមួយគ្នាបាទព្រះយេស៊ូគ្រីស្ទហើយនឹងព្រះវិញ្ញាណបរិសុទ្ធនៅក្នុងឆើតនីមួយៗយើងត្រូវការព្រះយេស៊ូហើយនឹងព្រះវិញ្ញាណតែជាអ្នកថែរក្សាយើងបាទនោះហើយអ្នកថែរក្សាបើយើងនិយាយពីមនុស្សអត់បានទេតើធ្វើខុសខ្លះចិត្តតិចលែងថែរក្សាដេញយើងចោលហើយណាបាទគឺជាព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទហើយនឹងព្រះវិញ្ញាណបរិសុទ្ធដែលថែរក្សាចំការបាទនៅថាម៉េចថាមើលខនឹងក៏ថាម៉េចថាក៏និយាយទៅអ្នកថែរក្សាចំការថាមើល3ឆ្នាំមកហើយខ្ញុំមករកផលដែលកើតពីដើមល្វាមិនដែលបានសោះដូច្នេះចូលកាប់ចោលទុកឲ្យនៅបង្ខាត់ដីធ្វើអ្វីក៏ប៉ុន្តែយើងដឹងហើយព្រះយេស៊ូវហ្មងអង្វរព្រះបិតាជំនួសយើងមែនទេនៅកូពីបានប្រាប់ហើយដូច្នេះព្រះអង្គមានបន្ទូលថាម៉េចតែអ្នកនោះឆ្លើយថាសូមលោកទុកមួយឆ្នាំទៀតឃើញព្រះអង្គម្ចាស់អង្វរព្រះបិតាជំនួសយើងរាល់គ្នាទុកមួយឆ្នាំទៀតសិនចាំខ្ញុំជ្រោយដីហើយដាក់ជីមើលហើយដូច្នេះចាំខ្ញុំជ្រោយដីតើជ្រោយដីនោះមានន័យយ៉ាងម៉េចព្រោះព្រះអង្គប្រាប់ថាចាំខ្ញុំជ្រោយដីព្រះយេស៊ូវគ្រីស្ទមានបន្ទូលព្រះអង្គនឹងដាស់តឿនតើដាស់តឿនយ៉ាងម៉េចបានថាអ្នកដែលដោះក្នុងចំការមកព្រះវិហារឬព្រះបន្ទូលព្រះអង្គព្រះអង្គដាស់តឿននឹងព្រះបន្ទូលមែនទេព្រះអង្គដាស់តឿនមិនមែនអត់ទេដាស់តឿនព្រះអង្គដាស់តឿនដែលព្រះអង្គជ្រោយដីហើយដាក់ជីដាក់ជីបានន័យថាជារបស់មួយដែលថែមឲ្យលូតលាស់បានន័យថាព្រះអង្គថែមព្រះបន្ទូលឲ្យលឺព្រះបន្ទូលផ្សេងផ្សេងទៀតមែនទេក៏ប៉ុន្តែអ្នកនោះយ៉ាងម៉េចនៅក្នុងខកពីព្រះអង្គប្រាប់ព្រោះទុកមួយឆ្នាំនឹងឲ្យអ្នកនឹងឮព្រះបន្ទូលព្រះអង្គហើយព្រះអង្គថែមដាក់ជីបានន័យថាថែមព្រះបន្ទូលអ្វីទៀតដើម្បីឲ្យលូតលាស់ក៏ប៉ុន្តែនៅក្នុងខកពីនេះប្រាប់ថាអ្នកនោះឆ្លើយថាសូមលោកទុកមួយឆ្នាំទៀតសិនចាំខ្ញុំជ្រោយដីបានន័យថាអ្នកនោះយ៉ាងម៉េចអង្វរព្រះយេស៊ូវអង្វរដល់ព្រះបិតាសូមឲ្យទុកអ្នកនឹងហើយព្រះអង្គដាស់តឿនជ្រោយដីបើថាដាស់តឿនឲ្យអ្នកនឹងលឺព្រះបន្ទូលព្រះអង្គរាល់អាទិត្យ
មែនទេដាស់តឿនហើយជ្រោយដីដាក់ជីហើយដូច្នេះមិនត្រឹមតែលើព្រះបន្ទូលទេលើព្រះបន្ទូលថ្មីថ្មីទៀតដើម្បីថាឲ្យស្ទុះលូតលាស់ដាក់ជីបានន័យថាដាក់ឲ្យចម្រើនឲ្យលូតមែនទេមិនមែនលើព្រះបន្ទូលដែលដដែលទេដាស់តឿនហើយព្រះបន្ទូលថ្មីទៀតក្រែងកើតមានផលផ្លែឡើងអូខេខកូពីព្រះអង្គវរព្រះវរដាហើយព្រះអង្គប្រាប់ថានឹងដាស់តឿនហើយព្រះអង្គនឹងឲ្យលើព្រះបន្ទូលថ្មីទៀតខ្លាចលោកអ្នកនឹងនឹងក្រែងកើតផលផ្លែឡើងបើគ្មានទេញ៉ាំអីក្នុងខកូពីនឹងប្រាប់ថាម៉េចបើគ្មានទេព្រះអង្គប្រាប់នេះជាពាក្យប្រៀបប្រដូចព្រះអង្គចង់ប្រាប់អ្នកគ្រីស្ទានឲ្យយល់ឲ្យយើងបានដឹងបើថាអត់មានផលផ្លែបានថាកាប់ចោលផលផ្លែនោះបានន័យថាពេលណាយើងមកព្រះវិហារពីព្រោះខកូពីតានេះប្រាប់ថាដើមរវៀដុះនៅក្នុងចម្ការអ្នកនោះមិនមែនព្រះអង្គដាក់ដាំទេក៏ប៉ុន្តែព្រះអង្គឲ្យយើងមានសិទ្ធិក្នុងការដែលយើងជឿព្រះអង្គហើយបើយើងលើព្រះបន្ទូលព្រះអង្គយើងសុខចិត្តដើរតាមព្រះអង្គហើយយើងមិនមែនត្រឹមមកព្រះវិហារព្រះអង្គមកក្នុងចម្ការហើយយើងឲ្យបកកើតផលហើយយើងអត់ផ្លាស់ប្ដូរយើងអត់ប្រែចិត្តចិត្តយើងនៅតដែលបានន័យថាវាអត់មានអ្វីកើតទេហើយព្រះអង្គចង់ឃើញពីផលផ្លែពីការដែលយើងផ្លាស់ប្រែក្នុងរយៈពេល3ឆ្នាំនេះអត់មានការផ្លាស់ប្រែសោះហើយព្រះអង្គថា3ឆ្នាំអត់ទេម្បាក់ខ្វល់លីទៀតទេឃើញទេក៏ប៉ុន្តែព្រះគ្រឹះអ្នកថែសារចម្ការយើងដឹងហើយយើងមកព្រះវិហារនេះគឺយើងស្ដាប់ព្រះបន្ទូលព្រះអង្គតាមគ្រូពង្វាលដែលគាត់ផ្សាយបានន័យថានោះហើយដែលព្រះអង្គអ្នកថែរសារព្រោះយើងលើព្រះបន្ទូលព្រះអង្គធ្វើឲ្យចិត្តយើងនឹងបានរីកចម្រើនហើយមិនមែនត្រឹមតែព្រះបន្ទូលព្រះអង្គប៉ុណ្ណោះហើយព្រះវិញ្ញាណគឺធ្វើការជាមួយគ្នារំលឹកដាស់តឿនដែលយើងឃើញថាខកូពីព្រះអង្គថាម៉េចជ្រោយដីដាស់តឿនដាក់ជីថែមព្រះបន្ទូលឲ្យទៀតព្រះបន្ទូលថ្មីថ្មីទៀតដើម្បីឲ្យអ្នកនឹងផ្លាស់ប្រែឡើងក៏ប៉ុន្តែបើអត់ទេកាប់ចោលមែនហើយដូច្នេះយើងថាយើងជឿព្រះអង្គយើងថាព្រះអង្គជាព្រះនៃសេចក្តីស្រឡាញ់ព្រះអង្គអូជួយយើងគ្រប់សពបែបយ៉ាងក៏ប៉ុន្តែកុំភ្លេចខកូពីជាព្រាបព្រាបបដូចតែយើងមិនផ្លាស់ប្រែព្រះអង្គជួយយើងបាន4ឆ្នាំក្នុងកូពីណាអា3ឆ្នាំមិនប្រែហើយអា1ឆ្នាំទៀតព្រះអង្គក៏ជួយទៀតក៏នៅតែផ្លាស់ប្រែទៀតជួយលែងរួចហើយឃើញទេតែជួយលែងរួចហើយមានតែកាត់ចោលឡើយប៉ុណ្ណឹងឯងជាខកូពីមួយខ្លីទេព្រោះថ្ងៃនេះខ្លីណាព្រោះខ្ញុំក៏ប្រាប់ថាខកូពីទៅនេះជាកូពីតែប្រៀបប្រដូចហើយឆ្នេះឲ្យយើងយល់ពីពាក្យប្រៀបប្រដូចដែលព្រះអង្គចង់ឲ្យយើងយល់ចង់ឲ្យយើងយល់ពីការទាំងអស់នោះពីហេតុអីហើយយើងដឹងថាព្រះទ្រង់ស្រឡាញ់យើងបានព្រះអង្គព្រះយេស៊ូវស្រឡាញ់យើងណាស់បានព្រះអង្គពញាពេលទៀតទោះតែអ្នកនឹងមិនផ្លាស់ប្រែព្រះអង្គសុំព្រះបវេតាឲ្យពញាពេលព្រះអង្គដាស់តឿនព្រះអង្គឲ្យលឺថែមទៀតហេតុឆ្នេះអ្នកដែលជឿព្រះអង្គចូលមកមិនមែនគ្រាន់ថាខ្ញុំមកក្នុងចម្ការព្រះអង្គគឺក្នុងជ្រើចយើងអង្គុយមិនមែនក៏យើងស្ដាប់ហើយទៅទេវិញយើងធ្វើអីតាមចិត្តទេព្រោះការប្រែចិត្តព្រះអង្គចង់ឲ្យយើងនឹងផ្លាស់ប្រែបានជានៅក្នុងកាពិយ៉ាកុបចំពោះ2ខ20អោមនុស្សកំឡៅអើយអ្នកចង់ដឹងពិតឬទេសេចក្តីជំនឿដែលឥតមានការប្រព្រឹត្តតាមនោះឈ្មោះថាម៉េចស្លាប់ហើយបាទហើយក៏ទៅសេមិនដាក់ធម្មតាគេថាមនុស្សកំឡៅពាក្យនេះវាធ្ងន់បន្តិចមែនទេព្រោះអី
យើងរៀនជាមួយព្រះអង្គយើងមានប្រាជ្ញាយើងស្ដាប់ស្គាល់ព្រះអង្គកាន់តែច្បាស់យើងនឹងថាពាក្យនេះគាត់ចង់ប្រាប់ឲ្យយើងដឹងច្បាស់បើយើងជឿបើយើងអត់មានការប្រព្រឹត្តវាអត់មានប្រយោជន៍បានន័យថាដូចជាដើមល្វាដែលដុះនៅក្នុងចម្ការអញ្ចឹងអត់បានធ្វើតាមអត់មានប្រយោជន៍ហេតុអីទៅចូលដល់4ឆ្នាំកាប់ចោលហើយព្រះអង្គចង់ឲ្យមានផលផ្លែចេញពីខ្លួនយើងបានន័យថាពាក្យព្រះបន្ទូលព្រះអង្គចង់ឲ្យយើងប្រព្រឹត្តតាមឲ្យយើងធ្វើតាមតាំងពីពាក្យសម្ដីអាកប្បកិរិយារបស់យើងបាទព្រះអង្គបរៀនឲ្យយើងធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គដាស់តឿនយើងអូខេព្រះអង្គជ្រុយដីដាស់តឿនយើងព្រះអង្គដាក់ជីបានន័យថាព្រះបន្ទូលថ្មីថ្មីមកទៀតឲ្យយើងលើឲ្យយើងលូតលាស់មិនមែនឲ្យយើងនៅដដែលទេហើយយើងមើលនៅខមួយទៀតនៅក្នុងកូពីយ៉ាកុបកូពីដដែលហ្នឹងថាខ22មិនយើងក៏មើលខ20ហើយមើល22ថាម៉េចដូច្នេះអ្នកឃើញថាសេចក្តីជំនឿបានរួមជាមួយនឹងការដែលលោកប្រព្រឹត្តហើយសេចក្តីជំនឿបានគ្រប់លក្ខដោយសារការនោះឯងជឿហើយប្រព្រឹត្តបានគ្រប់លក្ខបានគ្រប់លក្ខពាក្យគ្រប់លក្ខហ្នឹងវាអត់ខ្ចោះហ្នឹងមែនទេបាទជាពាក្យមួយដែលល្អវាថាយើងអត់ទេអត់បានគ្រប់លក្ខអត់បានអីទេព្រះអង្គចង់ឲ្យយើងដឹងថាបើយើងចូលក្នុងចម្ការរបស់ព្រះអង្គយើងសម្រេចចិត្តថាដើរតាមព្រះអង្គហើយត្រូវតែប្រែចិត្តបើហើយយើងថាយើងជឿបើយើងជឿឲ្យមានការប្រព្រឹត្តកុំឲ្យអត់តែខ្វះការប្រព្រឹត្តដូចជាដើមល្វាដល់ក្នុងចម្ការនឹងឯងអត់មានផ្លែទេព្រះអង្គចង់បង្រៀនឲ្យពាក្យប្រៀបប្រដូចនេះឲ្យអ្នកទាំងអស់នោះឮហើយបានយល់ព្រមទាំងយើងទាំងអស់គ្នាបានស្គាល់ព្រះអង្គកាន់តែច្បាស់ពីព្រោះព្រះអង្គប្រៀបធៀបឲ្យយើងបានស្គាល់ពីសេចក្តីដែលព្រះអង្គចង់ជួយយើងហើយព្រះអង្គស្រឡាញ់យើងខ្លាំងណាស់បានជាព្រះអង្គខំសុំព្រះវេដាទុកមួយឆ្នាំទៀត3ឆ្នាំមិនបកើតអីហើយនឹងព្រះអង្គទៅសុំទៀតហើយនៅកាពីលូកាតដែលនឹងមើលចំពោះ3ខ9កន្លែងទៅនេះខ្ញុំជឿថាបងប្អូនយល់ពីសាច់រឿងលោកយូហានពេលណាលោកយូហានក៏ធ្វើបន់ជ្រមុជទឹកយើងឃើញថាគាត់ឃើញពួកប៉ារីស៊ីហើយនឹងសាន់ដូស៊ីមកជាមួយទឹកជាច្រើនហើយគាត់ក៏បានប្រាប់ថាពូជពោះវែកពេលណាអ្នកឯងប្រែចិត្តហ្នឹងត្រូវធ្វើយ៉ាងម៉េចគាត់ប្រាប់នៅក្នុងកោះពីបើស្នាបងប្អូនមើលមកសាច់រឿងហ្នឹងដឹងច្រើនប៉ះខ្ញុំយកខ9មួយថាប៉ុន្តែពូថៅបានដាក់នៅឫសដើមឈើហើយដូច្នេះអស់ទាំងដើមណាដែលមានផ្លែមិនល្អនោះត្រូវកាប់បោះចោលទៅក្នុងភ្លើងវិញភ្លើងចេញមែនអត់ធម្មតាទេហើយដូច្នេះអ្នកអស់នោះមកធ្វើបន់ជ្រមុជទឹកហើយក៏ប្រាប់ថាពុថៅបានដាក់នឹងឫសនឹងហើយឲ្យយើងដឹងថាពេលណាអ្នកឯងប្រែចិត្តអស់អ្នកឯងមកជ្រមុជទឹកអ្នកឯងត្រូវការប្រែចិត្តហើយប្រែចិត្តយ៉ាងណាឲ្យសំណំនឹងការដែលជឿការដែលធ្វើតាមព្រះអង្គនឹងទៅតាមព្រះហត្ថលេខរបស់ព្រះអង្គពីព្រោះមិនមែនគ្រាន់ថាអូខ្ញុំជ្រមុជទឹកហើយហើយទេអត់បានទេពីព្រោះឲ្យប្រែចិត្តធ្វើតាមគ្រប់ទាំងព្រះបន្ទូលពីព្រោះអ្នកខ្លះគេគិតថាព្រះបន្ទូលព្រះអង្គស្រឡាញ់យើងណាស់ណាក៏ប៉ុន្តែនៅក្នុងព្រះបន្ទូលនេះកាត់ទោសហើយហើយឃើញបើយើងមើលឲ្យជាប់ទៅដល់កាពីវិវរណៈទាំងអីក៏ព្រះបន្ទូលរបស់ព្រះអង្គកាត់ទោសហើយហើយតើអ្នកមិនធ្វើតាមទៅកន្លែងណាព្រះអង្គប្រាប់ក្រាន់ដល់ថ្ងៃជំនុំជម្រះពាក្យថាកាត់ទោសមាននៅក្នុងនេះហើយក៏ប៉ុន្តែមិនតាន់ដល់ថ្ងៃជំនុំជម្រះវាខុសគ្នាបងប្អូនណាយើងទៅ
កូតអីថាអ្នកឯងជាប់ទោសហើយណាក៏ប៉ុន្តែគេមិនទាន់ជំនុំជម្រះដាក់ទៅតាណាមែនទេគាត់ថាជាប់ទោសក៏ប៉ុន្តែទៅដល់ពេលគេជំនុំជម្រះគេប្រាប់ហើយដែលទោសរបស់យើងនឹងយ៉ាងម៉េចទៅតានេះទៅតានោះបាទអរគុណព្រះអង្គយើងជាអ្នកសម្រេចចិត្តបើយើងសម្រេចចិត្តទៅទៅព្រះវិហារយើងត្រូវតែមានការផ្លាស់ប្រែកុំឲ្យនៅ3ឆ្នាំហើយអត់មានផលចូលមួយឆ្នាំទៀតអត់មានផលចុងក្រោយនេះកាប់ចោលហើយព្រោះព្រះអង្គអ្នកថែសារចម្ការនឹងខំជួយណាមិនមែនធម្មតាទេខំជួយណាពីព្រោះរាល់អាទិត្យមកអ្នកថែសារចម្ការនឹងគាត់ជ្រោយដីរហូតមែនទេជ្រោយដីហើយប៉ះអាទិត្យខ្លះបានព្រះបន្ទូថ្មីថ្មីមកទៀតបានគាត់ដាក់ជីរហូតក៏ប៉ុន្តែតែមិនកើតផលចុងក្រោយនេះថាកាប់ចោលហើយឆ្នេះកុំឲ្យព្រះអង្គកាប់ចោលឲ្យយើងខំប្រឹងឡើងហើយឆ្នេះស្ដីជំនឿនៅក្នុងកាពិយ៉ាកុបប្រាប់យើងហ្នឹងតែជំនឿត្រូវតែគ្មានការប្រព្រឹត្តបើអត់មានប្រការប្រព្រឹត្តទេរឿងធំហ្នឹងបាទសូមអរគុណសូមព្រះអង្គទានពរ